្រិយមិត្តរដ្ឋស្នេហជនជាទីមេត្រីស្វាគមន៍មកកាន់នីតិសិល្បៈកំសាន្តរបស់ទ្រទូ Fresh News ដែលកម្មវិធីនេះទទួលបានការឧបត្ថម្ភពីក្រុមហ៊ុន Majura Property សម្រាប់ព័ត៌មានសិល្បៈកំសាន្តគឺអុកសកុនកញ្ញាបានដឹកដៃគូដណ្ដឹងទៅផ្អែមល្ហែមនៅលើកោះម៉ាឌីវកម្ពុជាតារាចម្រៀងស្រីលំដាប់ប្រទេសកញ្ញាអុកសកុនកញ្ញាត្រូវបានគេសង្កេតឃើញថានាងនៅតែទទួលបានប្រជាប្រិយភាពខ្ពស់ពីសំណាក់មហាជនស្ទើរគ្រប់ស្រទាប់យ៉ាងណាមិញខណៈដែលកាន់តែគៀដល់ថ្ងៃរៀបការតារាស្រីរូបនេះតែងតែបង្ហាញភាពអែមល្ហែមជាមួយគូដណ្ដឹងរបស់ខ្លួនកាន់តែខ្លាំងនៅលើបណ្ដាញ Facebook ធ្វើឲ្យ Fan ជាច្រើនបញ្ចេញក្តីរំភើបជំនួសជាស្ដែងនៅក្នុងឱកាសពិធីបុណ្យភ្ជុំបិណ្ឌកន្លងទៅនេះនាងបានបណ្ដើរគូដណ្ដឹងធ្វើដំណើរកំសាន្តយ៉ាងផ្អែមល្ហែមទៅកាន់កោះម៉ាល់ឌីវដែលជាទីកន្លែងដែលនាងស្រមៃនិងប្រាថ្នាចង់ទៅកំសាន្តជាងគេអ្វីដែលគួរឲ្យចាប់អារម្មណ៍ខ្លាំងទៅទៀតនោះគេសង្កេតឃើញថាអុកសកុនកញ្ញាហាក់តុបតែងខ្លួនយ៉ាងស្រស់ស្អាតនិងគួរឲ្យខ្នាក់ខ្នាញ់ជាពិសេសនោះថែមទាំងលេងស្ទីលសម្លៀកបំពាក់បែបស៊ិកស៊ីខុសពីសពមួយដងធ្វើឲ្យមហាជនសម្ដែងនៅការចាប់អារម្មណ៍និងស្រឡាំងកាំងខណៈដែលកន្លងមកគេកម្រឃើញតារាចម្រៀងស្រីលំដាប់ប្រទេសរុកនេះនិយមលេងខ្លួនសិក្សីណាស់តាមរយៈរូបភាពរបស់កញ្ញាអុកសកុនកញ្ញាជាមួយគូដណ្ដឹងធ្វើឲ្យអ្នកលេងបណ្ដាញសង្គមក៏ដូចជាអ្នកគាំទ្រជាច្រើនបានចូលរួមសំណែងការសរសើរនិងជូនពរគូស្នេហ៍មួយគូនេះទទួលបានសុភមង្គលយូរអង្វែងទៀតផង